ដំស្វាយតមុខដាំនៅស្រុកលងវែងខេត្តដល់មានជ័យឡានវិជុសំលេងនេះប្រដើមឡានវិជុផ្សាយចំលេងឡានវិជុឡានផ្សាយក៏មានតាមភូមិតាម